នសង្ស័យ6នាក់ត្រូវសមត្ថកិច្ចឃាត់ខ្លួនពាក់ព័ន្ធនឹងករណីប្លន់សហការឧបត្ថម្ភដោយក្រុមហ៊ុនសេងអៃដេកដេសមិនធ្វើឲ្យគេហដ្ឋានរបស់លោកអ្នករស់នៅមានសុភមង្គលនិងទាន់សម័យសមត្ថកិច្ចឃាត់ខ្លួនជនសង្ស័យ6នាក់ករណីប្លន់វាយយកម៉ូតូនិងប្រើប្រាស់ស្លាកលេខរថយន្តខ្លាំងខ្លាយកាលពីវេលាម៉ោង 1:20 នាទីរំលងអាធ្រាត្រត្រូវនៅថ្ងៃច័ន្ទទី2ខែមិនិនាឆ្នាំ2020ស្ថិតនៅភូមិត្រពាំងថ្មឃុំសំរោងលើស្រុកអង្គស្នួរខេត្តកណ្ដាលយោងតាមប្រភពពីសមត្ថកិច្ចបានឲ្យដឹងថាជនរងគ្រោះ3នាក់រួមមាន1ឈ្មោះវ៉ុនដេវីតភេទប្រុសអាយុ18ឆ្នាំមុខរបរកសិករម្ចាស់ម៉ូតូ016ឈ្មោះធីមឌឿនអ្នកខ្ចីជី2ឈ្មោះងិនខេមរាភេទប្រុសអាយុ22ឆ្នាំមុខរបរកសិកររបួស3ឈ្មោះខុនពិសីភេទប្រុសអាយុ20ឆ្នាំជនជាតិខ្មែររបួសចំណែកជនសង្ស័យមានគ្នាចំនួន6នាក់រួមមាន1ឈ្មោះហួសៃហាភេទប្រុសអាយុ35ឆ្នាំជនជាតិខ្មែរមុខរបរចាក់សាក់និងកាត់សក់នៅផ្សារថ្នល់ទៅតឹងជាមេខ្លោង2ឈ្មោះរុនវិរៈភេទប្រុសអាយុ20ឆ្នាំជនជាតិខ្មែរមុខរបរជាងកាត់សក់3ឈ្មោះខាន់សំណាងភេទប្រុសអាយុ19ឆ្នាំជនជាតិខ្មែរមុខរបរជាងផ្សារដែក4ឈ្មោះសេងសុបញ្ញាភេទប្រុសអាយុ20ឆ្នាំជនជាតិខ្មែរមុខរបរមិនពិតប្រាកដ5ឈ្មោះលូនឆៃយុទ្ធភេទប្រុសអាយុ20ឆ្នាំជនជាតិខ្មែរមុខរបរមិនពិតប្រាកដ6ឈ្មោះសាទប្រពៅហៅកងភេទប្រុសអាយុ17ឆ្នាំជនជាតិខ្មែរវត្ថុតាងរួមមាន1រថយន្តម៉ាកប្រុសពណ៌មាសពាក់ស្លាកលេខភ្នំពេញ 2T7406 ក្បាលរថយន្តបិទស្កុតខ្មៅ2ម៉ូតូនិច2019ពណ៌ខ្មៅពាក់ស្លាកលេខកណ្ដាល 1AS4762 លេខទួរ750356លេខម៉ាស៊ីន750155ដែលជារបស់ជនសង្ស័យ3ម៉ូតូម៉ាក016ពណ៌ខ្មៅដែលពាក់ស្លាកលេខភ្នំពេញ 1SU2304 លេខទួរនិងលេខម៉ាស៊ីន9558694ជារបស់ជនរងគ្រោះឈ្មោះវ៉ុនដេវីត4ម៉ូតូសង017ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ 1GD3357 លេខទួរនិងលេខម៉ាស៊ីន965120ជារបស់ជនរងគ្រោះឈ្មោះរងិនខេមរាប្រពន្ធដដែលបានបន្តថាមុនពេលកើតហេតុជនរងគ្រោះបានចេញពីក្លឹបរួមដែលមានឈ្មោះថារស្មីពេជ្រនិលពេលចេញទៅក៏បានជួបនឹងជនសង្ស័យពេលនោះជនសង្ស័យបានវាយយកម៉ូតូដោយគៀផ្ដួលជនរងគ្រោះបណ្ដាលឲ្យរលាត់ដៃហើយបានដេញតាមបន្តតែយកម៉ូតូមិនបានទើបវាយម៉ូតូបណ្ដាលឲ្យបែកក្បាំងនិងបែកក្បាលម៉ូតូករណីនេះសមត្ថកិច្ចកំពុងតែបន្តចាត់ការតាមនីតិវិធីច្បាប់សហការឧបត្ថម្ភដោយក្រុមហ៊ុនសេងអៃដេកដេសមិនធ្វើឲ្យគេហដ្ឋានរបស់លោកអ្នករស់នៅមានសុភមង្គលនិងទាន់សម័យ